កាលពីព្រេងមានប្តីប្រពន្ធមួយគូ មានដើមកំណើតជាទេវតា ដោយសារតែទេវតាទាំងពីរធ្វើខុសនឹងវិន័យច្បាប់ខាងលើ ព្រះឥន្ទបានដាក់ទណ្ឌកម្មឲ្យអ្នកទាំងពីរចាប់កំណើតជាមនុស្សលោករស់នៅក្នុងជីវភាពក្រខ្សត់វេទនា ហើយមានជំងឺប្រចាំកាយច្រើនមុខ ស្ទើរស្លាប់ស្ទើររស់។ អ្នកអើយ អ្នកក្រោកឡើង ប្រញាប់ទៅចការអ្នក។ ម៉ែអូន មិនអីអ្នក? ដូចជាមិនសូវស្រួលខ្លួនសោះ។ មកអ្នក ប្រញាប់ទៅ ព្រោះថ្ងៃកាន់តែខ្ពស់ហើយណា។ ហ្នឹងហើយ ខ្ញុំតាមតា។ ចា អ្នកចប់ អ្នកមកចៃអ្នក អូអូ អ្នកមកចា អូ អ្នក អូ អ្នកមកចៃ អ្នកកុកឡើង អូ កុកឡើង អ្នកឡើង អ្នកសម្រាប់នៅហ្នឹងហី មកទេអ្នក? អូ វាចេះតែចុកខ្លាំងណាស់អ្នកអើយ។ អ្នកបានខ្លួននៅអ្នក? អត់អីទេ។ អញ្ចឹងអ្នកសម្រាប់នៅហ្នឹងណា ខ្ញុំទៅរកបេះថ្នាំឲ្យអ្នកទុកដាំឲ្យអ្នកពិសា។ ហ្នឹងហើយអ្នក អត់អី កុំបារម្ភពីខ្ញុំ អ្នកទៅបេះបន្លែបង្ការនឹងថ្នាំឲ្យខ្ញុំណាអ្នក។ ចា ទេណា ភរិយាខ្ញុំទៅជួម៉ែ អ្នកអើយ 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 អ្នកនៅណាហ្នឹង អ្នកអើយ អ្នកកើតអីហ្នឹង អ្នកកើតអី អ្នកកើតអី អ្នកក្រឹកឡើង អ្នកអត់អីទេ កាត់អី អ្នកអត់អីទេ អ្នកអត់អីទេ អ្នកក្រោកឡើង។ អ្នកអត់អីទេអ្នកយើងទៅផ្ទះវិញណាអ្នកទៅសម្រាប់ទៅណាតាមខ្ញុំតាមឆ្នាំឲ្យអ្នកពិសាអញ្ចឹងអ្នកសម្រាប់ទៅចាំខ្ញុំទៅដាំថ្នាំឲ្យអ្នកហូបណាបាទលោកអ៊ំចាំតិចអ៊ំហើយតាមបល័យមកហ៎ខ្ញុំនៅធ្វើនេះថោសិនអ៊ំចាំតិចអើយយូរយូរឡើងរកស៊ីតនគេដែរអីអូយអ៊ំអើយមកការងារទាំងមកគប់អុយឯងនេះយ៉ាប់មែនមិនដឹងថាឯងទៅទាលុយទាអីគេអីអត់អាលឿនលឿនតិចមកអីទៅអើវាស្លាក់ស្លើតាមដូចចិត្តមែនឯងនេះអើយអ៊ំមកអាលឿនចង់រកទៅទាលុយគេបន្តិចអាពីអ្នកប្តីប្រពន្ធហ្នឹងនៅណាអ៊ំប្តីប្រពន្ធពីរអ្នកដើមភូមិហ្នឹងហើយស្អីទៀតអូយអ៊ំមកឃើញទៅទាមិនដែរបានផងចេះទៅរហូតអើបើវាធ្វើមិនគេថាវាគ្មានលុយហើយឯងឃើញវាពាក់មាសស្រោចខ្លួនតែម្ដងបើវាមានលុយវាមានប្រាក់កាសវាមិនខ្ចីសងឯងមកកាក់ម៉ាសេននេះគេសងឯងមុនដែរតាអ៊ំអីចេះតែនិយាយពលឹះគេអ៊ំឯងណែណែណែវត្តតលឹងសងម្ដងប៉ុណ្ណឹងអីហាសងអីគ្រាន់តែអ៊ំឃើញទៅពាក់វាស្រោចខ្លួនដែរដឹងទេនិយាយពីមីប្រពន្ធនិយាយពីគ្មានចិត្តគ្មានចៅទេនិយាយមែនណាឯងទៅផ្ទះវាពីប្តីស្អាតណាស់លោកអើយលោកបើសិនបានទេឯងដោះថ្នាក់ហ្នឹងទេកុំនិយាយច្រើនមកស្រោសូទៅឃើញពីម៉ាយផងទេអីអើយឯងនេះអូយមួយក្តៅទៀតហើយរយជីហំអីអូយស្អីទៀតទេអាតេះកូនហ្នឹងណែហើយដេកជាមួយដល់កាឡាដល់ខែដល់ថ្ងៃទៅសងលុយតកាតដើមសងមកអស់មកអូស្ថៃនេះទេអញ្ជើញអង្គុយមកស្ថៃអូលោកស្ថៃនេះអញ្ជើញអង្គុយលោកស្ថៃនេះចាំការសងលុយមកតែឥឡូវខ្ញុំអត់ទាន់មានទេស្ថៃនេះខ្ញុំគិតថានៅស្អីទៀតច្បាក់លុយរាប់ខែរាប់ឆ្នាំអីពេលណាបានសងដឹងអាណាស្ថៃអាណាកាជះទេនេះអ៊ំនិយាយលេងតាចង់ក្អួតឈប់សិនលោកស្ថៃនេះដោយសារខ្ញុំក៏ឈឺប្រពន្ធខ្ញុំនេះក៏ឈឺអញ្ចឹងខ្ញុំអត់ទាន់មានប្រាក់សងលោកស្ថៃនេះទេលោកស្ថៃនេះមិនអីទេចាំខែក្រោយអីទៅណាអ្នកណាណែបើអត់លុយឲ្យប្តីធ្វើការស៊ីឈ្នួលផ្ទះយើងទៅមែនណាឲ្យប្តីទៅលេងស៊ីឈ្នួលទៅអរគុណលោកស្ថៃនេះហើយមិនហ៎អូនលោកស្ថៃនេះឲ្យបងទៅធ្វើការផ្ទះគាត់អូខ្ញុំអរគុណលោកស្ថៃនេះខ្លាំងណាស់ចាមិនអីទេមិនអីទេលោកស្ថៃនេះព្រោះខ្ញុំនៅពីអ្នកប្តីប្រពន្ធហ្នឹងមានសេចក្តីសុខហើយមែនហើយលោកស្ថៃនេះអរគុណលោកស្ថៃច្រើនអ្នកអានេះនៅផ្ទះទៅនេះចឹងអ្នកបើថាចាំខែក្រោយចាំមកយកដែរឥឡូវទៅព្រោះតែខ្លាចឆ្អាបក្លិនអ្នកក្រណាទៅហើយនេះអរគុណលោកស្រីមែនហ្នឹងគឺពុកក្រលហាពីមកហើយទៅធ្វើកុំជួបពួកអស់ហ្នឹងអូអ្នកសឿនអ្នកសនចូលមកអ្នកណាជើងអង្គុយនេះអង្គុយលេងសិនមកហើយអ្នកអាសុកទុកមកអីអ្នកគឺថាអ្នកលឺទៅឈឺហើយលឺថាអ្នកចិត្តខាងយើងហ្នឹងប្រាប់ថាអ្នកហ្នឹងខ្យល់កោដួលចាអ្នកសុកទុកធម្មតាទេដូចអ្នកឃើញស្រាប់ហើយមួយថ្ងៃកាត់មួយថ្ងៃកោហ្នឹងហើយអ្នកឯងគឺទៅពីអ្នកប្តីប្រពន្ធមកឡើងហើយឈឺទៅពីអ្នកប្តីប្រពន្ធខ្ញុំហ្នឹងចេះតាអាការៈចុកអើយសែនចុកពោះហ្នឹងមិនដឹងអាម៉េចទេនេះឯប្រពន្ធខ្ញុំវិញនេះឈឺតែក្បាលរហូតស្លប់ខ្ញុំនេះក៏ចុករមួលពិបាកក្នុងខ្លួនខ្លាំងណាស់ ហើយចុះអ្នកនេះខ្ញុំឮថាអ្នកនឹងឈឺដែរហើយមានអាការៈអីដែរអ្នកយើងមិនចាស់ហើយខ្ញុំជាមានផ្អកមានអីចឹងណាហើយប្រពន្ធខ្ញុំនេះក៏មានជំងឺប្រចាំខ្លួនចេះតែចុកពោះចេះតែអីអូជំងឺវាមិនខុសពីខ្ញុំប្រហែលទេអ្នកអើយចុកហើយច្រើនជំងឺចាស់ហើយចាំហើយដូចតែគ្នានឹងអ្នកអើយឈឺលោកឈឺមិនដឹងគិតយ៉ាងម៉េចទេគ្រួសារយើងចិត្តខាងដូចគ្នាឈឺដូចតែគ្នានេះដេកចាំតែថ្ងៃងាប់ហ្មងចាស់អស់ហើយយើងជាអ្នកចំការធ្វើការប្រើកម្លាំងលើករបស់ធ្ងន់ធ្ងន់វាត្រូវការជីករងជីកអីអញ្ចឹងពេលអញ្ចឹងវាប៉ះពាល់ដល់កម្លាំងរបស់យើងធ្វើឲ្យយើងមានជំងឺមានអីប្រចាំខ្លួនត្រូវហើយអ្នកអូហើយអ្នកនេះឈឺខ្ញុំនេះប្រពន្ធខ្ញុំបេះបានថ្នាំខ្លះហ្នឹងអូខ្ញុំអរគុណហើយចឹងអ្នកយកថ្នាំនឹងជូនអ្នកបន្តិចមិនទៅដើម្បីយកទៅដាំទឹកអីដល់បានធូរសះស្បើយខ្លះណាវាមិនបានជាដាច់ក៏ដោយក៏បានធូរទុកនេះអ្នកមកយកអីមកដាក់អរគុណហើយអ្នកអើយហ្នឹងហើយបានបន្តិចបន្តួចចឹងយកទៅដាំទឹកទៅដល់បានធូរស្បើយណាអ្នកសៀនអ្នកសនអើយបាទអ្នកអរគុណចាអ្នកអរគុណច្រើនអញ្ចឹងខ្ញុំរលៀនអ្នកទៅសិនហើយណាអ្នកណាបាទហ្នឹងហើយសុខសប្បាយណាល្ងាចនេះហើយទៅបញ្ចូលគោបញ្ចូលអីអ្នកបាទហ្នឹងហើយអ្នកសៀនអ្នកសនសុខសប្បាយណាបាទអរគុណច្រើនអ្នកហ្នឹងហើយអ្នកឈឺទាំងពីរអ្នកប្តីប្រពន្ធដូចតែយើងអញ្ចឹងដឹងកាលណាបានជាទេខំបន់ព្រះសំពះទេវតាណែសូមឲ្យឆាប់ជាឡើងអរហើយខែមិនឈឺទៀតមិនដឹងថ្ងៃណាបានមានបានដូចគេទេអ្នកអើយយើង អ្នកទាំងពីរហត់កម្មវិរិយហើយយើងនឹងបំពេញបំណងរបស់អ្នកទាំងពីរសូមក្រាបថ្វាយបង្គំលោកទេវតាល្អហើយអ្នកទាំងពីរពេលនេះយើងចង់ប្រាប់អ្នកថាកាលពីជាតិមុនអ្នកក៏ជាទេវតាដែរហើយដោយសារតែអ្នកធ្វើខុសនឹងវិន័យច្បាប់ឋានលើធ្វើឲ្យអស់បុណ្យបារមីទើបអ្នកមកកើតជាមនុស្សលោកដោយរស់នៅជីវភាពក្រខ្សត់លំបាកវេទនាធ្វើឲ្យកក្រើកដល់ឋានទេវតានិងពពួកទេវតាទាំងអស់តែពេលនេះយើងអនុញ្ញាតឲ្យអ្នកសំណូមពរបាន3ខសូមអរព្រះគុណលោកទេវតាសម្រាប់ខ្ញុំគឺសូមពរពីទេវតាសូមឲ្យប្តីប្រពន្ធរបស់ខ្ញុំទាំងពីរបានជាសះស្បើយឯចំណែកខ្ញុំវិញសូមពរឲ្យភរិយារបស់ខ្ញុំក្លាយទៅជាស្រីស្អាតលើសគេទាំងអស់នៅក្នុងលោកនេះលោកទេវតាល្អចុះខទី3វិញនោះខ្ញុំសូមឲ្យខ្ញុំពីអ្នកប្តីប្រពន្ធក្លាយទៅជាសេដ្ឋីមានមាសប្រាក់ស្ដុកស្ដំនិងមានកិត្តិយសខ្ពង់ខ្ពស់ផងដែរល្អ យើងនឹងបំពេញបំណងរបស់អ្នកទាំងពីរក្នុងពេលឥឡូវនេះសូមអ្នកទាំងពីរលាដៃមកសូមអ្នកទាំងពីរយកវាទៅប្រើវានឹងជួយបំពេញបំណងរបស់អ្នកទាំងពីរបានសម្រេចបងយើងបានខ្លាចជាអ្នកមានហើយបងអ្នកមានយល់ស័ព្ទដូចខ្ញុំហ៎យល់ស័ព្ទដូចអ្នកខ្ញុំឃើញទេវតានេះទេវតាខ្ញុំក៏ឃើញទេវតាដូចអ្នកដែរថាទេវតាឲ្យវត្ថុទិព្វរបស់យើងថ្នាំទិព្វរបស់យើងណាដូចគ្នានេះអូពិតប្រកបហើយនេះពិតប្រកបហើយនឹងហើយនេះជាវត្ថុទិព្វដែលទេវតាផ្ដល់ឲ្យយើងគឺជាថ្នាំការពារនិងព្យាបាលជំងឺ100មុខណានេះចាប៊ីណានេះអូពិតប្រកបហើយយើងប្រកបជាបានវត្ថុទិព្វពិតប្រកបពីទេវតាមែនហើយមិនមែនយល់សពទេនេះចាហើយនេះខ្ញុំសប្បាយចិត្តណាស់2ឆ្នាំក្រោយចាប្តីទេអីស្មានតែបងឯងមកពីផ្ទះស្ត្រីខាងនោះមានណាអូនទៅផ្ទះស្ត្រីនេះទៅអីអូនហត់ខ្លាំងណាស់បងកន្លែងទៅត្រីកើតទៅកន្លែងកើតនោះដើម្បីនោះយកឱសថទឹកជូនដល់អ្នកដែលគាត់មានបញ្ហាច្រើនយើងទាំងពីរអ្នកបានសពថ្ងៃហើយអូនស្អាតបានគាត់ដោយសារតែអសុទ្ធពីទេវតាគាត់ទៅទានមកឲ្យយើងដែរណាគឺប៊ីណាណាអូនបើអញ្ចឹងយើងអត់ភ្លេចគុណទេអំពីទេវតាត្រូវតែគោរពបូជាជាមួយលោកផងដែរហើយអរគុណដល់អសុទ្ធពីណាផងដែរណាអូនចាបងអត់អីទេបើសិនជាបងហើយបងសម្រាប់សិនទៅបាទលោកស្ថៃបាទអញ្ជើញឡើងមកចូលមកបាទចូលមកបងចូលមកបាទជាណាលោកស្ថៃខ្ញុំមកនេះឮល្បីថាលោកស្ថៃមានអសត្វទឹករបស់ទេវតាដែលប្រទានមកហើយប្រពន្ធខ្ញុំនឹងចេះតែឈឺអញ្ជិះឈឺអញ្ជុះណាលោកស្ថៃអូហើយនាងឈឺមិនខ្លះទៅហ៎អូចេះតែថប់តាមទ្រុងណាលោកស្ថៃមិនបៃទេអសត្វទឹករបស់យើងដែលជាទេវតាប្រទានហ្នឹងវាត្រូវទាំងអស់ហ្នឹងចង់ឈឺយ៉ាងម៉េចក៏វាត្រូវដែរអត់បញ្ហានេះជាមួយអសត្វទឹក D9 ហ្នឹងណាអត់អីទេចាំយើងឲ្យភរិយារបស់យើងយកឲ្យឯងហើយចុះអ្នកទាំងពីរវិញនេះហើយត្រូវការអីដែរចាចំណែកខ្ញុំនេះលោកសុទ្ធីគាត់ខ្ញុំមានបញ្ហាម្ដាយខ្ញុំឈឺនៅឯផ្ទះនោះគាត់មានបញ្ហាឈឺរីងរៃដកដង្ហើមថប់ហើយនឹងក្អកអូវាមិនបញ្ហាទេក៏អត់ជាដែរអូមិនបញ្ហាទេអញ្ចឹងចាំឲ្យភរិយាយើងនេះទៅយកថ្នាំឲ្យណាអសត្វទឹករបស់យើងនេះទេវតាប្រទានមកប៊ីណាត្រូវទាំងអស់មិនបាច់ភ័យទេណាអ្នកទាំងអស់គ្នាមិនបាច់ភ័យទេកុំភ័យព្រួយអីហើយតម្លៃអីយើងមិនយកអីច្រើនណាស់ណាទេឲ្យតែបន្តិចបន្តួចមកព្រោះថាយើងចង់ជួយអ្នកទាំងអស់គ្នាដូចគ្នាកាលពីមុនមកខ្ញុំនេះក៏ឈឺរីងរៃដូចតែគ្នាភរិយាខ្ញុំនេះតាំងពីអាក្រក់ឥឡូវឡើងស្អាតអស់លីងហើយឃើញអត់អូខេឥឡូវអូនចូលទៅយកអសត្វឲ្យពួកគាត់ផងណាអូចឹងអីទៅលោកស្ថៃបើបានថ្នាំលោកស្ថៃទៅប្រហែលជាលោកស្ថៃមិនអីទេគឺប្រកែណាស់ថ្នាំទេនេះប៊ីណាអូអរគុណលោកស្ថៃយកទៅឲ្យភរិយាលោកហ្នឹងពិសាទៅជារៀងរាល់ថ្ងៃទៅនឹងជានឹងជំងឺគ្រប់សារពើចង់ឈឺអីក៏ដោយបាត់ទាំងអស់ណាបាទលោកស្ថៃហើយបើកម្លាំងទៀតមិនកុំធ្វើបាបប្រពន្ធបើជាហើយទៅហើយអត់ទេលោកស្ថៃ នេះឌីណាញ់លោកសថី ហ្នឹងហើយដែលល្បីខ្លាំង អញ្ចឹងលើតែល្បីឈ្មោះថ្ងៃនេះបានហើយអសិតទឹកនៅថ្ងៃនេះប្រពន្ធខ្ញុំប្រកាសជាហើយស្អាតដូចជាភរិយារបស់ខ្ញុំអញ្ចឹងនេះឃើញអត់លោកសថីតែភ្នែករៀងច្រើនពេកយកឲ្យភរិយាញ៉ាំទៅជារៀងរាល់ថ្ងៃស្អាតដូចជាភរិយារបស់ខ្ញុំអញ្ចឹងបាទមែនលោកសថីភ្នែករៀងដល់ភរិយាអូច្បាស់ជាអញ្ចឹងរៀបរៀងលោកសថីសិនលោកសថីអរគុណច្រើនហើយតោះអញ្ជើញណាអញ្ចឹងខ្ញុំទៅចាំក្រោមណាមកអ្នកទាំងពីរចូលមកនេះបានដូចតែគ្នានឹងម្ដាយហូបទៅណាថាឲ្យគាត់ជាឆាប់ឆាប់អានបានមកលេងខ្ញុំពីអ្នកភរិយាខ្ញុំផងណាតើចាលោកថៃដែលរបស់ខ្ញុំប្រកាសជាសះស្បើយពីជំងឺជាមិនខានលោកថៃអូមិនអីទេបញ្ញាយកថ្នាំនោះទៅឲ្យអ្នកម្ដាយគាត់ហូបចុះណាព្រោះថាឲ្យគាត់ឆាប់បានមកលេងខ្ញុំពីអ្នកភរិយាខ្ញុំផងព្រោះនឹកគាត់ខ្លាំងណាស់តើបញ្ញាទៅណាចាជំរាបលាលោកសុថៃបាទល្អហើយល្អបាទជំរាបសួរពុកម៉ែមីមីងបងប្អូនទាំងអស់ដែលកំពុងតែតាមដានជាមួយនឹងបណ្ដាញសង្គម Facebook បាទខ្ញុំបាទតំណាងឲ្យក្រុមហ៊ុន W Betterlife បាទដែលបាននាំចូលដាក់មកជាមួយនឹងផលិតផលសុខភាពនិងសម្រស់ជាច្រើនមុខទៀតតាមរយៈកម្មវិធីទស្សនៈសុខភាពនិងសម្រស់ខ្ញុំបាទសូមណែនាំជាមួយនឹងផលិតផលដ៏ពិសេសមួយសម្រាប់បងប្អូនទាំងអស់គ្នាផលិតផលមួយនោះគឺកាពីណែបាទសម្រាប់ពីណែនេះផងដែរគឺមានប្រសិទ្ធភាពខ្ពស់ក្នុងការជួយលាងសម្អាតជាតិពុលកខ្វក់ចេញពីរាងកាយនិងកម្ចាត់ក្លិនអាក្រក់ចេញពីរាងកាយផងដែរធ្វើឲ្យបាត់ជើងបានទៀងទាត់ហើយក៏ធ្វើឲ្យអ្នកប្រើប្រាស់មានស្បែកភ្លឺម៉ត់រលោងហើយជាពិសេសការជួយជំងឺទូទៅជាច្រើនប្រភេទទៀតបាទដូចជាជំងឺសន្លាក់លើសឈាមដុំអែមបេះដូងក្រពះពោះវៀនបាទកាន់តែពិសេសជាងនេះទៅទៀតពីណាធ្វើឲ្យលោកអ្នកមានរាងស្លីមជួយសម្រក់ទម្ងន់ធ្វើឲ្យរាងកាយរបស់លោកអ្នកស្រឡូនហើយបច្ចុប្បន្ននេះពីណានេះផងដែរកំពុងតែចរាចរណ៍និងលូកដាច់បំផុតនៅលើទីផ្សារជាតិនិងអន្តរជាតិហើយក៏មានអតិថិជនជាច្រើនអ្នកដែលបានប្រើប្រាស់ជាមួយនឹងពីណានេះផងដែរបាទឥឡូវនេះសូមជួបជាមួយនឹងអតិថិជនជាច្រើនដែលបានប្រើប្រាស់ជាមួយនឹងផលិតផលពីណានេះដូចតទៅស្ដីខ្ញុំឈ្មោះហេងឡាបូតែពីមុនមកខ្ញុំមានធ្លាប់មានបញ្ហាជំងឺរឹងដងបាតក្រោយពីបានប្រើប្រាស់ផលិតផលពីណានេះមកធ្វើឲ្យជំងឺដងបាតខ្ញុំធូរស្រាលហើយនឹងជាសះស្បើយច្រើនជាងមុនហើយក៏អរគុណផលិតផលពីណាដែលជួយទៅលើសុខភាពរបស់ខ្ញុំឲ្យធូរស្រាលជាងមុនហើយជំរាបសួរខ្ញុំបាទឈ្មោះវណ្ណេតពីមុនមានបញ្ហាសុខភាពហើយខ្ញុំសុខភាពមិនសូវល្អពីមុនធ្វើការសារហត់បានមានជំងឺវាថប់រូងដល់ទៅខាងធ្វើស្រួលបាទនៅពេលដែលជិះឡានឬធ្វើដំណើរទៅណាគឺថាពលឡារហូតតែម្ដងបាទបន្ទាប់ពីខ្ញុំបានប្រើផលិតផលមួយនេះធ្វើឲ្យសុខភាពរបស់ខ្ញុំបានប្រសើរជាងមុនបាទបញ្ហាដូចអសរមុខនៅពេលដែលខ្យល់នៅអសរមុខខ្សោយនៅពេលដែលជិះឡាននេះអសរខ្យល់អសរអូនអីហ្នឹងគឺបញ្ហាទាំងអស់នេះបានបាត់បង់ទៅមួយទៀតបញ្ហាដែលខ្ញុំមានបញ្ហាដូចថប់អីហ្នឹងក៏ឥឡូវគឺកាត់ថយច្រើនមែនទែនសឹងតែ 100% នេះទៅហើយរាល់ថ្ងៃបាទសុខភាពខ្ញុំបានប្រសើរជាងមុនបាទហើយខ្ញុំបាទក៏សូមអរគុណដល់ផលិតផលពីណាមែនទែនដែលបានជួយឲ្យសុខភាពខ្ញុំបានប្រសើរជាងមុនបាទធ្វើឲ្យខ្ញុំហ្នឹងមិនមានបញ្ហាសុខភាពដូចហើយសួស្តីបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះសូណាហើយពីមុនមកគឺខ្ញុំមានបញ្ហាសុខភាពទាក់ទងជាមួយនឹងបញ្ហាកាពះហើយនិងពោះវៀនបាទក្រោយពីខ្ញុំបានប្រើប្រាស់ជាមួយនឹងផលិតផលពីណាធ្វើឲ្យបញ្ហាកាពះពោះវៀនរបស់ខ្ញុំបានដំណើរការបានល្អស្រួលជាងមុនវាលែងមានបញ្ហាជាមួយនឹងការរំលាយអាហារធ្វើឲ្យកាពះពោះវៀនរបស់ខ្ញុំរំលាយអាហារបានល្អជាងមុនអរគុណដល់ផលិតផលពីណាអរគុណមីណាជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះធីតាដែលពីមុនមកនាងខ្ញុំមានបញ្ហាគេងមិនលក់បាយមិនសូវបានហើយស្គមរីងរៃតែម្ដងចាឥឡូវនេះគឺនាងខ្ញុំបានប្រើប្រាស់ជាមួយនឹងពីណានេះចាគឺធ្វើឲ្យសុខភាពនាងខ្ញុំល្អមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យនាងខ្ញុំល្អប្រសើរឡើងមកដល់សប្តាហ៍ថ្ងៃនេះគឺនាងខ្ញុំបានជាជាមួយនឹងជំងឺរបស់នាងខ្ញុំតែម្ដងចាពីមួយថ្ងៃទៅមួយថ្ងៃគឺធ្វើឲ្យសុខភាពខ្ញុំល្អហើយដំណើរការទៅគឺល្អតែម្ដងចាឥឡូវនេះនាងខ្ញុំសូមអរគុណដល់ផលិតផលពីណានេះដែលធ្វើឲ្យសុខភាពរបស់នាងខ្ញុំជាចាអរគុណចាខ្ញុំអរគុណដល់អ្នកខ្ញុំមួយនេះប៉ុនពីមុនមកខ្ញុំមានជំងឺឈាមជាប្រចាំទៅពេទ្យអស់លុយជាច្រើនពីខ្ញុំបានប្រើពីណានេះរយៈពេល3ខែខ្ញុំបានជាសះស្បើយ 100%។ ជំរាបសួ ួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបានឈ្មោះសូថាលីពីមុនមកគឺខ្ញុំធ្លាប់មានបញ្ហាទាក់ទងជាមួយបេះដូងហើយនឹងបាញ់បកក្នុងសរសៃឈាមបាទពេលតាណាខ្ញុំបានតែតថប់ហើយមួយទៀតខ្ញុំមានបញ្ហាចុកតាមទ្រូងបាទតែពេលដែលយើងធ្វើការមុនតែមានបញ្ហាចុកតាមទ្រូងហើយហួយតាមស្លាប់ហើយមួយទៀតវាអាចវិលមកពេលដែលបងពេលដែលខ្ញុំអង្គុយយូរស្រាប់តែពេលគេងើបវិញគឺងើបមកឆឹងបាទក្រោយពីខ្ញុំបានប្រើប្រាស់ជាមួយនឹងផលិតផលដែលមានឈ្មោះថា B9 នៅក្នុងក្រុមហ៊ុន W Vitalize បាទខ្ញុំបានប្រហែលជាសះស្បើយអំពីជំងឺរបស់ខ្ញុំបានមានបញ្ហាបេះដូងដូចជាចុករយតាមសន្លាក់ដៃជើងនឹងឯងបាទគឺសម្រាប់ B9 គឺគុណភាពល្អមែនទែនបាទសម្រាប់បងប្អូនឬពុកម៉ែបងប្អូនដែលមានបញ្ហាដូចជាខ្ញុំបានកុំភ្លេចបាទជាមួយនឹង B9 ប្រើគឺល្អមួយតែម្ដងបាទហើយខ្ញុំក៏សូមអរគុណសម្រាប់ក្រុមហ៊ុន W Vitalize ដែលនាំយកផលិតផលឈ្មោះថា B9 ដ៏ល្អនេះមកឲ្យខ្ញុំប្រើប្រាស់ដើម្បីសុខភាពបាទហើយខ្ញុំក៏នៅតែបន្តប្រើបើសិនជាបងប្អូនចង់សាកសួរព័ត៌មានបន្ថែមបាទអ្នកតំណងតាមលេខទូរស័ព្ទឬក៏តាមរយៈក្រុមហ៊ុន W Vitalize ផ្ទាល់តែម្ដងបាទសូមអរគុណសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះរិទ្ធសុជាដែលពីមុនមកខ្ញុំធ្លាប់មានបញ្ហាសុខភាពនិយាយទៅគឺរបៀបថាមិនឃើញបែហើយនឹងមានបញ្ហាទៅវៀនហើយពេលដែលបញ្ហាខ្លាំងគឺតែធ្វើទុកហត់ហើយពេលដែលថ្ងៃឡើងតែតែមួយដេកហើយធ្វើអីតែបន្តិចគឺឆាប់ហត់ហើយចុកបោះតែហត់យ៉ាងណាហើយកាពះពេលដែលញ៉ាំបាយអីចឹងទៅប្រមូលឆ្អោជួនកាលធ្វើទុកដល់ខាងឆ្អោចុកចូលទៅហើយសន្លប់ដល់មានដែរចាហើយនាងខ្ញុំមកធ្លាប់ទៅព្យាបាលជាមួយនឹងទីពេទ្យផ្សេងៗហើយធ្លាប់ទៅព្យាបាលនៅវៀតណាមហើយលោកគ្រូពេទ្យក៏គាត់បានណែនាំឲ្យញ៉ាំថ្នាំរយៈពេល6ខែចាំជួយឈាមមកម្ដងទៀតប៉ុន្តែនាងខ្ញុំញ៉ាំទៅបានដល់ថ្ងៃជាងហើយធ្វើឲ្យកាពះរបស់ខ្ញុំធ្វើទុកកាន់តែខ្លាំងមែនទែនហើយក៏បានស្គាល់ជាមួយនឹងក្រុមហ៊ុន W Vitalize ដែលលោកគ្រូនៅកន្លែងនេះគាត់បានណែនាំជាមួយនឹងផលិតផល B9 នេះឲ្យនាងខ្ញុំប្រើចានាងខ្ញុំប្រើរយៈពេល2ខែគឺជាទាំងខ្លាំងណាស់កាពះពោះវៀនក៏ឃើញថាធូរស្បើយខ្លាំងមែនទែនចាហើយនាងខ្ញុំក៏សូមអរគុណដល់ក្រុមហ៊ុន W Vitalize ដែលបានណែនាំជាមួយនឹងផលិតផលមួយនេះចូលក្នុងស្រុកខ្មែររបស់យើងហើយនាងខ្ញុំក៏ថ្លែងអំណរអគុណយ៉ាងខ្លាំងទៅដល់ក្រុមហ៊ុន W Vitalize ដែលធ្វើឲ្យនាងខ្ញុំជាវិជ្ជមានខ្លាំងហើយនឹងកាពះពោះវៀនហើយថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថារំភើបដែលបានចែកបាត់និយាយទៅចែកពីអារម្មណ៍ពិតទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងពីព័ត៌មានបន្ថែមឬក៏ខ្លាចនិយាយទៅចង់សួរនាងខ្ញុំផ្ទាល់អាចទាក់ទងមកតាមលេខទូរស័ព្ទនាងខ្ញុំបានចាគឺ081